ស្ដីបងប្អូនថ្ងៃនេះបងប្អូននៅតនេក៏ទាញម៉ាស៊ីនកាត់ស្មៅទៅកាត់ស្មៅចកាបងប្អូនជាមើលចកាខានទៅអើតពី3ខែជាមើលអាម៉េចវិញជាមើលចកានឹងអាម៉េចអាម៉ាទេបងប្អូនអើយឥឡូវជិះម៉ូតូទៅនេះបងប្អូនមកតាមផ្លូវក៏មានផ្លូវស្អាតដែរបងប្អូនអើយទៅលើទៅចកាខ្ញុំមិនអន់ទេបងប្អូនជាមើលចកាជិះខ្ញុំនឹងអាម៉េចអាម៉ាទេបងប្អូនអើយស្អាតពី3ខែដុះស្មៅដុះពេញចកាបងប្អូនបាទនេះអូជិះកាត់ព្រៃបងប្អូនអើយអូយនេះអូបងប្អូនមកបើម៉ូតូមួយអែមហ្មងនេះបងប្អូនអើយសិតតែស្មៅខានមកតែ2ខែសោះបងប្អូនទឹកលិចចកាអស់លីងបងប្អូនអើយនេះទឹកលិចអស់ហើយចេកអីទឹកលិចអស់បងប្អូននេះបាទលិចអស់ច្រើនណាបងប្អូននេះបងប្អូនអើយនេះបងប្អូនមើលបាទចេកទឹកលិចអស់ចកាធំបងប្អូនមើលទឹកលិចយើងតែបានមកថែទាំមកវាម៉ាស៊ីនកាត់ស្មៅមួយស្រួលបងប្អូនកាត់ទៅកាត់មកស្រួលបងប្អូនជំរឿនតិចទៀតឆ្លាស់លវឹងបងប្អូនអើយនេះបងប្អូនណាមានដីចកាធំដីភូមិរៀងធំនេះទិញម៉ាស៊ីននេះកាត់ស្មៅមួយបងប្អូនស្រួលណាស់បងប្អូនអើយនេះកាត់ដូចយើងជំរះជាប់បងប្អូនអើយកាត់ឆ្វាចបងប្អូនអើយនេះស្រួលណាស់បងប្អូនអើយមកតបក់នឹងចកាមកតបក់នឹងចង់មកចាហៀងចកាបងប្អូនបាទចកាខ្ញុំធំដែរបងប្អូនដាំជីករាប់រយគុំដែរហ្នឹងឥឡូវនេះខ្ញុំតនេបងប្អូនអើយមករះហើយដើមជីកអញ្ចឹងដែរបងប្អូនចាំមើលថ្ងៃក្រោយខ្ញុំថតដើមជីកបងប្អូនមើលឥឡូវតោះតបាយហូបបងប្អូនគ្នាបងប្អូនអើយខានមកយូរហើយដោះញប់ហើយដោះបងប្អូនកាន់ដល់អស់ទេបាទសបាយទេផ្លែនេះlại vô dưới nó bố ơi nó khăn mà ăn du lại vào bay ọt nè rồi lại bị sùi sập phần nào tới nè bài vậy thỏ mà chết đúng không bố ơi sân đấy thật này bố đây là bãi lại chở nè sật tôm mới nè sẽ bay xuống này một bồn nè miếng cái trong trà này ở đây tôm vào đây này này mà chỉnh vào nó đi đạn ra mất mà hổ bồn nè vui món nè thầy thăm tiếp này ngon ngon phải muốn ăn ngay nó sùi nhau sùi nhau không bon mùi bẩn bao nhiêu nữa ngại nhau con ơi bạn phải phụt sùi mà Trên bờ món ui ngon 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 nha ngon cái này anh bay không đường nhắn à Nhanh chưa được
như chú mỏng đông vốn nữa Nhanh rồi. Ừ. Không phải nhanh. Rồi mà thấy rồi mà thấy